មន្ត្រីជើងចាស់កូរ៉េខាងត្បូងបានលើកឡើងថាយើងត្រូវតែអូសកូរ៉េខាងជើងមកចូលរួមតុចរចាឲ្យបាននៅមុនខែមីនាឆ្នាំ2018ព្រោះពេលវេលាកាន់តែខាច់មែនទែនហើយទីក្រុងវ៉ាស៊ីនតោននិងទីក្រុងសេអ៊ូលយល់ល្អគួរតែធ្វើយ៉ាងណាអូសទាញកូរ៉េខាងជើងឲ្យចូលមកអង្គុយតុចរចារឿងអាវុធនុយក្លេអ៊ែរឲ្យបានមុនការធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំរបស់សម្ព័ន្ធទាំងពីរដែលកម្ពុជានឹងចាប់ផ្ដើមនាខែមីនាឆ្នាំក្រោយនិងដុតរលភាពតានតឹងជាមួយនឹងរដ្ឋកុម្មុយនីសមួយនេះនេះបើតាមសម្ដីអតីតរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាបនៅរុស្ស៊ីថ្ងៃពុធទី11ខែតុលាឆ្នាំ2017លោកយូយ៉ុងកានដែលមានតួនាទីជាប្រមុខការទូតកូរ៉េខាងជើងកាលពីចន្លោះឆ្នាំ2003និង2004នោះនាថ្ងៃពុធនេះបានលើកឡើងថាបើតាមទស្សនៈលោកផ្ទាល់ពេលវេលាដ៏ស័ក្តិសមនោះគឺនៅមុនខែមីនាឆ្នាំ2018បើសិនសម្ព័ន្ធមិត្តអាមេរិកកូរ៉េខាងត្បូងមានបំណងចង់បញ្ចុះបញ្ចូលកូរ៉េខាងជើងឲ្យមកចូលតុចរចាដើម្បីឈានដល់កិច្ចព្រមព្រៀងរវាងគ្នានិងគ្នាបើតាមលោកយូនមានការព្យាករណ៍កាន់តែច្រើនថាកូរ៉េខាងជើងប្រហែលត្រូវចំណាយពេល1ឆ្នាំដើម្បីរួមបញ្ចូលមីស៊ីលប្លង់អន្តរទ្វីបជាមួយនឹងក្បាលក្របនុយក្លេអ៊ែរឲ្យប្រើប្រាស់វាបានដូច្នេះវាមានន័យថាពេលវេលាកាន់តែខ្លីសម្រាប់លោកប្រធានាធិបតីដូណាល់ត្រាំម្យ៉ាងវិញទៀតលោកបានសង្កត់ធ្ងន់ថាការចាប់ផ្ដើមនៃសមយុទ្ធយោធារួមទ្រង់ទ្រាយធំប្រចាំឆ្នាំរវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅខែមីនាឆ្នាំក្រោយនេះច្បាស់ជានឹងបង្កស្ថានភាពនៅឧបទ្វីបកូរ៉េកាន់តែតានតឹងជាមិនផុតឡើយហេតុនេះហើយទើបរូបលោកបានលើកឡើងថាការចរចាគ្នានៅមុនការវេលានេះវាមានសារៈសំខាន់បំផុតឧបត្ថម្ភធំដោយ website កំសាន្តអនឡាញលំដាប់ពិភពលោកដែលផ្ដល់ជូនហាងឆេងល្អបំផុតមាននៅ 188az.com Safehome Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ